សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Share Watt ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទពេលនេះយើងមកតាមដានព័ត៌មានថ្មីមួយទៀតហើយជាមួយនឹងខ្ញុំបាទ Channel Share Watt បាទព័ត៌មាននេះមានចំណងជើងថាលួចស្នេហ៍រាប់ឆ្នាំតែមិនហ៊ានសារភាពពេលឃើញសម្ដីរបស់នាងទៅស្ដាយក្រោយបាទកាលពីខ្ញុំរៀននៅថ្នាក់ទី10នៅម៉ោងមុខវិជ្ជាភាសាអង់គ្លេសខ្ញុំបានឃើញនឹងចាប់អារម្មណ៍នារីម្នាក់ដែលអង្គុយក្បែរខ្ញុំហើយលួចគិតថាខ្លួនឯងខកមាននិស័យនឹងនាងឃ្លៀបប៉ុន្តែមិនហ៊ានហាស្ដីជាមួយនឹងនាងឡើយព្រោះតែភាពខ្មាសអៀនខ្ញុំតែងតែលួចសម្លឹងមើលនាងពេលដែលពេលខ្លះលួចញញឹមម្នាក់ឯងក៏មាននាងមានសក់ម៉ៅវែងត្រង់ខ្លឹមនឹងចូលចិត្តទម្លាក់សក់មកក្រោយប៉ុន្តែនាងមិនបានកត់សម្គាល់ឬចាប់អារម្មណ៍មកខ្ញុំនោះទេបន្ទាប់ពីរៀនចប់នាងស្រាប់តែដើរមករកខ្ញុំរួចសួររកសុំក្រដាសច្បាប់ព្រោះនាងអវត្តមានកាលពីម្សិលមិញខ្ញុំបានហុចឲ្យនាងហើយនាងនិយាយថាអរគុណបងគ្រាន់តែឮសម្ដីមួយឃ្លានេះធ្វើឲ្យខ្ញុំញញឹមបិទមាត់មិនចិត្តហើយតបទៅវិញថាមិនអីទេយើងជាមិត្តភក្តិនឹងគ្នាទេតើប៉ុន្តែបើនិយាយនៅក្នុងចិត្តវិញគឺខ្ញុំចង់ប្រាប់នាងថាខ្ញុំមិនត្រឹមតែចង់ធ្វើជាមិត្តទេគឺលះពីមិត្តភក្តិទៅទៀតព្រោះអារម្មណ៍ខ្ញុំចាប់ផ្ដើមស្រឡាញ់នាងប៉ុន្តែខ្ញុំខ្វះអៀនខ្លាំងមិនអាចនិយាយអ្វីបានច្រើនពីនេះបានទេនឹងមិនដឹងថាមកពីមូលហេតុអ្វីដែរនៅក្នុងឆ្នាំដែលថ្នាក់ទី11ថ្ងៃមួយខ្ញុំបានទៅមើលកូនម្នាក់ឯងស្ដាប់ទៅងាកទៅចុងម្ខាងក៏ឃើញនាងអង្គុយមើលម្នាក់ឯងដែរហើយខ្ញុំក៏គិតនៅក្នុងចិត្តថាជាឱកាសរបស់ព្រះប្រទានឲ្យខ្ញុំដែលបានជជែកលេងស្និទ្ធស្នាលជាមួយនឹងនាងហើយបន្តិចក្រោយមកនាងស្រាប់តែយំបណ្ដើរបានសន្ទោសយំបណ្ដើរអណ្ដក់ព្រោះរឿងកំពុងតែមើលត្រូវនឹងទំនាក់ទំនងស្នេហារបស់នាងនាងក៏បានបបួលខ្ញុំទៅអង្គុយសាឡុងនៅក្បែរនាងព្រោះនាងមិនចង់នៅម្នាក់ឯងណាមួយពួកយើងទាំងពីរជាមិត្តរួមថ្នាក់នឹងគ្នាផងគ្រាន់តែនាងហាមាត់និយាយមកភ្លាមអារម្មណ៍ខ្ញុំត្រេកអរញ័រដៃជើងអស់ហើយប៉ុន្តែមិនចេះនិយាយស្ដីច្រើនជាមួយនាងអីទេខ្ញុំបានក្រឡេកមើលកែវភ្នែកដ៏ស្រទន់របស់នាងហើយគិតនៅក្នុងចិត្តម្នាក់ឯងថានាងគឺជាមនុស្សស្រីរបស់ខ្ញុំដែលខ្ញុំស្រឡាញ់ប៉ុន្តែបន្ទាប់ពីអង្គុយមើលរយៈពេល2ម៉ោងនំក៏ញ៉ាំអស់ហើយនាងក៏បានសុំខ្ញុំទៅផ្ទះមុននាងក្រឡេកមើលខ្ញុំរួចនិយាយថាបងខ្ញុំទៅផ្ទះមុនហើយអរគុណបងច្រើនហើយគ្រាន់តែនាងនិយាយបែបនេះគឺអារម្មណ៍ខ្ញុំរំភើបខ្លាំងណាស់ហើយនៅក្នុងចិត្តពិតជាចង់សារភាពប្រាប់នាងប៉ុន្តែខ្លាចក្រែងខូចទំនាក់ទំនងជាមិត្តភក្តិបើនាងបដិសេធខ្ញុំកាន់តែស្រឡាញ់នាងប៉ុន្តែខ្ញុំអៀនជាមួយនាងខ្លាំងណាស់មិនដឹងធ្វើយ៉ាងម៉េចទេនៅថ្នាក់ទី12ថ្ងៃបញ្ចប់សិក្សាមកដល់ខ្ញុំឃើញនាងស្លៀកពាក់ស្រស់ស្អាតដូចជាទេពអសរពេលដែលឈរនៅលើវេទិកាទទួលសញ្ញាបត្រនាងដឹងថាខ្ញុំសម្លឹងមើលនាងពេលចុះពីវេទិកាវិញនាងក៏ដើរមករកខ្ញុំរួចនិយាយថាបងប្រុសជាមិត្តល្អបំផុតម្នាក់របស់ខ្ញុំខ្ញុំគិតក្នុងចិត្តថានេះជាពេលវេលាចុងក្រោយនៃការសិក្សារបស់ពួកយើងខ្ញុំគួរតែសារភាពស្នេហ៍ជាមួយនឹងនាងតែមានចិត្តមួយផ្សេងទៀតមករារាំងដោយសារតែភាពអៀនខ្មាស់មិនដឹងពីមូលហេតុអ្វីនៅថ្ងៃរៀបការបន្ទាប់ពីបញ្ចប់ការសិក្សាមិនទាន់បានប្រមាណខែផងខ្ញុំបានឮដំណឹងថានាងនឹងរៀបការប៉ុន្តែការជាមួយនឹងបុរសផ្សេងគ្រាន់តែដឹងដំណឹងនេះភ្លាមខ្ញុំសោកស្ដាយស្ទើរតែធ្លាក់ថ្លើមព្រោះនារីដែលខ្ញុំបំរុងនឹងសារភាពបែរជាទៅបាននៅក្នុងដៃរបស់បុរសផ្សេង
ៅក្នុងថ្ងៃអាពាហ៍ពិពាហ៍នោះនាងក៏បានអញ្ជើញមិត្តភក្តិជិតស្និទ្ធដែលធ្លាប់រៀនជាមួយគ្នាជាច្រើនអ្នកផងដែរហើយរួមទាំងខ្ញុំក៏បានអញ្ជើញដែរខ្ញុំបានត្រឹមតែឈរអបអរសាទរនាងជាមួយនឹងមិត្តភក្តិផ្សេងទៀតប៉ុន្តែនៅក្នុងចិត្តគឺចាប់ចាប់រកអ្វីថ្លៃមិនត្រូវចង់យំក៏យំមិនចេញក្រោយពីរៀបការបានប្រមាណឆ្នាំនាងបានជួបគ្រោះថ្នាក់ចរាចរណ៍យ៉ាងរន្ធត់រហូតបានបាត់បង់ជីវិតទាំងវ័យក្មេងពេលទទួលដំណឹងថាសពនាងត្រូវបានគេបញ្ជូនមកដល់ផ្ទះខ្ញុំបានទៅកន្លែងពិធីយ៉ាងតក់ត្រហល់សពនាងត្រូវបានគេដាក់នៅក្នុងមឈូសយ៉ាងរៀបរយទៅហើយហើយនៅក្បែរមឈូសគេបានប្រមូលកំណត់ហេតុរបស់នាងទុកមកដុំដែលនាងបានសរសេរការពីរៀននៅវិទ្យាល័យខ្ញុំបានបើកមើលទាំងអស់មិនអោយរំលងឡើយប៉ុន្តែជារឿងមួយដែលគួរឲ្យភ្ញាក់ផ្អើលបំផុតសម្រាប់ខ្ញុំនៅក្នុងកំណត់ហេតុមួយក្នុងចំណោមនោះនាងបានសរសេរពីទំនាក់ទំនងស្នេហាជាមួយបុរសម្នាក់ដោយរៀបរាប់ថាខ្ញុំសម្លឹងមើលគាត់ហើយប្រាថ្នាថាសូមឲ្យគាត់ជារបស់ខ្ញុំប៉ុន្តែគាត់មិនចាប់អារម្មណ៍ខ្ញុំសោះខ្ញុំចង់ប្រាប់គាត់ខ្ញុំចង់ឲ្យគាត់ដឹងថាខ្ញុំស្រឡាញ់គាត់ណាស់ខ្ញុំមិនចង់នៅធ្វើជាមិត្តភក្តិទេខ្ញុំពិតជាស្រឡាញ់គាត់ប៉ុន្តែខ្ញុំអៀនខ្មាស់ម្ល៉េះទេខ្ញុំមិនដឹងថាមកពីហេតុអ្វីខ្ញុំពិតជាចង់លើសម្ដីផ្ទាល់ចេញពីមាត់គាត់ថាស្រឡាញ់ខ្ញុំខ្លាំងណាស់ពេលអានសារនេះទាំងនេះចប់ភ្លាមភ្ញាក់ខ្លួនព្រឹតព្រោះដឹងថាបុរសនៅក្នុងកំណត់ហេតុខាងលើនេះគឺជារូបខ្ញុំផ្ទាល់តែម្ដងហើយសំណេរទាំងនេះគឺដូចអ្វីដែលខ្ញុំធ្លាប់គិតបេះដាក់ខ្ញុំសោកស្ដាយខ្លាំងណាស់រហូតសម្រក់ទឹកភ្នែកក្បែរមឈូសនាងស្ទើរអស់ពីខ្លួនខ្ញុំស្អប់ខ្លួនឯងនឹងមិនសល់ទុកតែវិបដិសារីព្រោះតែមិនហ៊ានសារភាពនៅចំពោះមុខនាងបាទនេះគឺជាអត្ថបទដែលខ្ញុំដកស្រង់មកចេញពីគេហទំព័រមួយដែលមានឈ្មោះថាខ្មែរ Global ផងដែរបាទរឿងនេះគឺខ្ញុំមិនដឹងថាជារឿងអន្តានក៏រឿងប្រឡំលោកឬក៏ជារឿងប៉ិននោះទេបាទប៉ុន្តែគឺជាការសោកស្ដាយរបស់បុរសម្នាក់ដែលគាត់មិនបានសារភាពស្នេហ៍ទៅប្រាប់នារីដែលខ្លួនស្រឡាញ់កាលពីវ័យសិក្សារហូតដល់នារីម្នាក់នោះការចោលហើយពេលដែលគាត់ស្លាប់គឺទៅមើលកំណត់ហេតុទើបដឹងថានារីម្នាក់នោះក៏មានចិត្តស្រឡាញ់លើគាត់ដែរបាទពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា